អាមេរិកច្របាច់កចិនមួយក្បាច់នេះធ្វើឲ្យចលាចលពេញពិភពលោករដ្ឋធានី Washington យោងតាមភ្នាក់ងារសារព័ត៌មាន APF កាលពីថ្ងៃច័ន្ទកន្លងមកនេះបានឲ្យដឹងថាសហរដ្ឋអាមេរិកកំពុងតែមានគម្រោងដាក់ពន្ធលើផលិតផលចិនបន្ថែមទៀតដែលអាចបង្កឲ្យមានការប៉ះពាល់ដល់ទីផ្សារនិងវិស័យធំធំជាច្រើនជុំវិញពិភពលោកអាជីវកម្មធំធំនឹងមានឱកាសរយៈពេល7ថ្ងៃក្នុងការជជែកពិភាក្សាជាមួយនឹងរដ្ឋាភិបាលចាប់ពីថ្ងៃច័ន្ទតទៅវិស័យមួយចំនួនដូចជាដែកថែបនិងអាលុយមីញ៉ូមជាដើមទទួលបានអត្ថប្រយោជន៍ពីគោលនយោបាយលោកប្រធានាធិបតី Donald Trump នឹងគាំទ្រឲ្យមានការដាក់ពន្ធនាំចូលប៉ុន្តែអាជីវកម្មជាច្រើនកំពុងតែទាមទារឲ្យរដ្ឋាភិបាលលើកលែងពន្ធបណ្ដាលើផលិតផលនាំចូលដែលពួកគេពឹងផ្អែកលើឬបញ្ឈប់ការដាក់ពន្ធទាំងស្រុងដែលប៉ះពាល់ដល់ការលូតលាស់ពិភពលោកប្រសិនបើត្រូវអនុម័តពន្ធលើផលិតផល300មីលានដុល្លារនឹងប៉ះពាល់ដល់ផលិតផលប្រមាណរាប់ត្រីលានដុល្លារដែលប្រជាជនអាមេរិកទិញពីប្រទេសចិនជារៀងរាល់ឆ្នាំភ្នាក់ងារពាណិជ្ជកម្មធំធំគាំទ្រការរិះគន់របស់លោកត្រាំលើប្រទេសចិនដែលចោទប្រកាន់ថាបានលួចរឿងសម្ងាត់ពាណិជ្ជកម្មនិងអនុញ្ញាតឲ្យរដ្ឋាភិបាលលូកដៃចូលក្នុងទីផ្សារយ៉ាងខ្លាំងប៉ុន្តែអាជីវកម្មអាមេរិករាប់100ក្រុមហ៊ុនដែលចូលរួមប៉ុន្តែអាជីវកម្មអាមេរិករាប់100ក្រុមហ៊ុនរួមមាន Target និង Walmart ដែលប្រមានដល់លោកប្រធាននាយកប្តីរូបនេះក្នុងសម្ពត់ស្នើមួយកាលពីថ្ងៃប្រហ័សថាពន្ធថ្មីនឹងធ្វើឲ្យសហរដ្ឋអាមេរិកបាត់បង់ការងារ2លានកន្លែងនិងកាត់បន្ថយការលូតលាស់ GDP ប្រទេសដល់ទៅ 1% ថែមទៀតមកដល់បច្ចុប្បន្ននេះសហរដ្ឋអាមេរិកបានដាក់ពន្ធលើផលិតផលចិនច្រើនជាង250មីលៀនដុល្លារទៅទៀតប៉ុន្តែរដ្ឋាភិបាលបានលើកលែងផលិតផលសំខាន់សំខាន់ភាគច្រើនយ៉ាងណាក្តីលោក William Ring ដែលជាអ្នកជំនាញផ្នែកនយោបាយពាណិជ្ជកម្មនៅមជ្ឈមណ្ឌលយុទ្ធសាស្ត្រនិងសិក្សាអន្តរជាតិបានប្រាប់ដល់ AFP ថាពន្ធថ្មីនឹងប៉ះពាល់ដល់អតិថិជនធម្មតាច្រើនជាងលោកប្រធានាធិបតី Donald Trump សង្ឃឹមថានឹងអាចដោះស្រាយបញ្ហាជំនួសជាមួយប្រទេសចិននេះក្នុងកិច្ចប្រជុំមួយជាមួយនឹងលោកប្រធានាធិបតី Xi Jinping នៅចុងខែនេះក្នុងកំឡុងកិច្ចប្រជុំ G20 ក្នុងប្រទេសជប៉ុន